ชื่อฐาน VDC คุณภาพอดอมภาพแข็งแรงภาพភាពជាអ្នកដឹកនាំរដ្ឋថាភិបាលនៃប្រទេសចិនគឺបានបញ្ចេញនៅទួលលេខចុងក្រោយរបស់ខ្លួនទៀតហើយដែលនៅថ្ងៃនេះតែម្ដងមនុស្សស្លាប់ដោយសារតែឆ្លងនៅវីរុស COVID-19 នៅទូទាំងប្រទេសចិនគឺកើនឡើងដល់ទៅ2744នាក់ហើយអ្នកដែលបានស្លាប់នឹងសំទោសបាទអ្នកដែលបានស្លាប់នោះគឺមានចំនួន2744នាក់ហើយហើយអ្នកដែលបានឆ្លងជំងឺនេះសរុបគឺកើនដល់78497ករណីបាទតាមរដ្ឋាភិបាលចិនគឺបានបញ្ជាក់អំពីជំនឿជឿជាក់របស់ខ្លួនថាអាចនឹងគ្រប់គ្រងនៅស្ថានភាពឡើងវិញនៃការរីករាលដាលនៃជំងឺឆ្លង COVID-19 នៅចុងខែមេសាខាងមុខនេះតែម្ដងខណៈដែលប្រព័ន្ធផ្សព្វផ្សាយរដ្ឋបានរាយការណ៍ជាបន្តបន្ទាប់អំពីទួលេខថមថយនៃចំនួនអ្នកស្លាប់និងឆ្លងនៃជំងឺនេះទូទាំងប្រទេសលោកចុងណានសានដែលជាប្រធានក្រុមអ្នកជំនាញចិនប្រចាំបាទប្រតិជននឹងជាអ្នកជំនាញខាងផ្នែកមេរោគ COVID-19 ធ្វើការកត់សម្គាល់ថាគឺអាជ្ញាធរចិនបានចេញនៅរបាយការណ៍របស់ខ្លួនប្រចាំថ្ងៃដោយបញ្ជាក់អំពីតួលេខដែលមានភាពថមថយបើប្រៀបធៀបទៅនឹងតួលេខកាលពីខែមករាកន្លងទៅបាទក្នុងពេលពេញមួយថ្ងៃពុទ្ធមសមិញនេះចំនួនមនុស្សសរុបប្រមាណជា433នាក់បន្ថែមទៀតត្រូវបានក្រុមគ្រូពេទ្យចិនធ្វើតេស្តរកឃើញលទ្ធផលវិជ្ជមានចំពោះមេរោគ COVID-19 ខណៈដែលអ្នកជំងឺសរុប29នាក់ទៀតគឺបានបាត់បង់ជីវិតនៅថ្ងៃដដែលនោះផងដែរនៅក្នុងបណ្ដាខេត្តនិងតំបន់ចំនួន31ទូទាំងប្រទេសចិនតែម្ដង